ចងងងអើយអូនទៅវត្តណាមកគោភ្ញាប់ការទៅបាយទឹកបាល់ចូលចំកណ្ដាលស្រែកជាង
ងក្បាលក៏ចំកណ្ដាលតែជាងប្រុសដងប្រណាំងទូកអូនយកឲ្យឈ្នះម្ដងអ៊ំផងចៅផងខ្លាចចាញ់ទូកស្រីខ្លាចចាញ់ឲ្យទូកស្រីThank you.
ដោយស្មោះស្រីស្រងក៏មិនព្រមដែរជួយដោយស្មោះស្រីស្រងក៏មិនព្រមដែរចង់ដល់ឆ្អិនសុំលួងបានទេនាងមេប្រាប់មករៀមផងសុំព្រមតាបានឬទេនាងមេប្រាប់មករៀមផងចឹងនោះមិនឯងមានស្នែងហ៎ចឹងទៅវត្តលោកណាជីព្រះណាមិនខ្លាចថាអីចេះរដូវជុំឆ្នាំនេះណាស់នួនបងនឹងអូននាំគ្នាទៅខ្ញុំឯណាយើងគិតទៅវត្តក្រពើហាឬវត្តចំប៉ារះស្អីណាមៀងបងទេអូនចង់ទៅអើយនៅវិញទៅអរញ្ញលែងនឹងគេបានម្ដងទៅកំសាន្តឲ្យមើលបនផងបងអើយឲ្យបាក់គេក៏សប្បាយណាស់អូឡាណាI'm not afraid of the dark.
ពីផ្នែកគេមកសួរគុណទៅចាំយើងត្រឡប់វិញអូឡានេប្រមិនព្រមពើវាយកុំខឹង
បងជួលដណ្ដឹងដល់អើម៉ែវ៉ាវ៉ៃស្រីក៏គុកតែបងមិនយอมធ្វើជាគូស្នេហ៍វ៉ាវ៉ៃស្រីក៏គុកតែបងមិនយอมធ្វើជាគូស្នេហ៍ក្រៅពីបើបងមិនត្រូវការទេក្រៅពីបើបងមិនត្រូវការទេសុខចិត្តទំនេរមួយជីវិតអើយក្រៅពីបើបងមិនត្រូវការទេសុខចិត្តទំនេរមួយជីវិតអើយខែបជុំបងនឹងជួលដនដឹងសក្រវាបកាមរុំ500ខែបជុំបងនឹងជួលដនដឹងព្រមមិនព្រមបើវាយគុំខឹងព្រមមិនព្រមបើវាយគុំខឹងបងជួលដនដឹងដល់អើម៉ែព្រមមិនព្រមបើវាយគុំខឹងបងជួលដនដឹងដល់អើម៉ែវ៉ាវ៉ៃស្រីក៏តែបងមិនយកធ្វើជាគូស្នេហ៍ម៉ាវ៉ៃស្រីក៏គុកតែបងមិនយកធ្វើជាគូស្នេហ៍ក្រៅពីបើបងមិនត្រូវការទេក្រៅពីបើបងមិនត្រូវការទេសុខចិត្តទំនេរមួយជីវិតអើយក្រៅពីបើបងមិនត្រូវការទេសុខចិត្តទំនេរមួយ